តាមប្រិមិត្តទស្សនវិជ្ជុននៅខាងមុខកាមេរ៉ានេះគឺជាលោកអភិបាលរងបាស្រុកលូដែលដាក់នេះគឺពួកគាត់រៃគ្នាទេលុយរបស់ពួកគាត់ទេបាទហ្នឹងហ្នឹងរីលូហ្នឹងប្រជាពលរដ្ឋអ្នកធ្វើទេបន្តដល់ឲ្យធ្វើយើងមកថ្ងៃមុនហ្នឹងបើកស្រួលតាមហ្នឹងខ្លាចប្រជាពលរដ្ឋបើកស្រួលពេកគាត់ឈូសដាក់កណូដីហ្នឹងកាយលូចោលអត់ឲ្យផ្លូវប្រជាពលរដ្ឋបើកទេអាហ្នឹងអភិវឌ្ឍដើម្បីប្រជាពលរដ្ឋឬក៏ធ្វើផ្លូវដើម្បីអ្នកណានេះឥឡូវមិនគាត់ថាអភិវឌ្ឍដើម្បីប្រជាពលរដ្ឋណាផ្លូវហ្នឹងតែផ្លូវប្រជាពលរដ្ឋធ្វើសោះនេះឥឡូវមកបំផ្លាញផ្លូវកាត់ចោលនេះអាហ្នឹងយ៉ាងម៉េចនេះលោកអភិបាលស្រុកលោកឃើញហើយបាទអភិបាលរួមលោកឃើញហើយរៀបការទៅច្បាយខេត្តផងឲ្យមកមើលប្រជាពលរដ្ឋផងយើងក្រុមហ៊ុននេះបំពេញទាំងស្រុងតែម្ដងអត់ច្បាប់ហើយបំផ្លាញផ្លូវប្រជាពលរដ្ឋទៀតអាហ្នឹងហើយថាលោកស្នេហាជាតិស្រឡាញ់ប្រជាពលរដ្ឋម៉េចអានេះអភិវឌ្ឍដើម្បីកប៉ៅខ្លួនឯងមែនបងប្អូនបងទស្សនវិកជនបានឃើញហើយនេះជាប្រសាទរបស់ឯកឧត្តមតើមានទូអត់មើលមកនេះនេះនេះខ្ញុំចង់សួរនេះមែនបងបងមកជើញបាទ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 តើទៅខាងអភិបាលស្រុកមានចំណាត់ការអ្វីដែរបើឃើញខុសចឹងហើយតើអ្នកធ្វើខុសនឹងមានទូអត់ខ្ញុំសួរនេះបាទឥឡូវបងប្អូនពេញចិត្តអត់ទស្សនវិជ្ជុនទីមត្រៃបាទយើងបាទប្រិមិត្តទស្សនវិជ្ជុនដែលបានស្ដាប់ហើយមែនថាផ្លូវនេះកាលពីមុនគឺជាវិជ្ជាជីវៈរដ្ឋអាចចេញចូលបានហើយក៏ប៉ុន្តែឥឡូវត្រូវបានភាគីខាងក្រុមហ៊ុនហ្នឹងគឺកកាយផ្លូវនឹងចេញហើយបាទអ្នកខ្លះគាត់ថាកកាយចេញខ្លាចជីវរដ្ឋនឹងលួចថ្មបាទហើយរីឯប្រជាពលរដ្ឋមួយចំនួនទៀតគាត់បានបញ្ជាក់ថាគាត់ផឹងកាយនេះដាក់លូដាក់សម្រាប់លូឲ្យមានប្រព័ន្ធទឹកហូរបាទរូបណាហើយលោកលួឈូឆាយទៅបាត់ដូចជារបាយការណ៍នេះយកទៅដាក់បង្ហាញលើដើម្បីឲ្យសកម្មភាពកាចំពោះបុគ្គលដែលមកឈូឆាយកាយផ្លូវគឺដំណើររបស់ប្រជាពលរដ្ឋឥឡូវក៏រិទ្ធជនយើងជាវត្តដើម្បីបំផ្លាញទឹកចិត្តប្រជាពលរដ្ឋយើងគុំបាទរមុំជិះទៅទៅរកកន្លែងផ្សេងទៀតអត់មានទេទឹកដីប្រទេសកម្ពុជានៅធំណាស់អភិវឌ្ឍមិនតន់ជាប់ទេបើប៉ះពងលើកឡើងទៅកន្លែងហ្នឹងដោយសម្ដេចថាដីម៉ែឪលោកកន្លែងហ្នឹងបាទបាទអញ្ចឹងដីប្រជាពលរដ្ឋហ្នឹងហើយបាទសូមអរគុណបាទអរគុណប្រិមិត្តទស្សនិកជនបាទខ្ញុំសុំម្ដងទៀតព្រោះមានសំណពោភិកច្រើននៃប្រជាពលរដ្ឋលោកដើមមកសັບខ្ញុំដើមប្រាប់ខ្ញុំថាគាត់អត់ហ៊ាននិយាយបាទគាត់ថាចេះសុំឲ្យអាជ្ញាធរស្រុកមានលោកអាបារងមកឲ្យទីនេះបាទសុំប្រើអំណាចរបស់ស្រុករបស់ខេត្តថ្នាក់ដឹកនាំបាទឲ្យរឹបអូសយកគ្រឿងចាក់នឹងទុកមួយកន្លែងសិនទៅឬក៏ឲ្យក្រុមហ៊ុននឹងយកចេញខ្លួនឯងទៅជីវរដ្ឋកំពូលបាទខ្ញុំណាបាទជីវរដ្ឋកំពូលអញ្ចឹងលោកពូឆ្លើយតបយ៉ាងម៉េចឬនឹងបាទបាទយើងបានជំរាបគាត់ហើយប៉ុន្តែថ្ងៃនេះលោកក្រុមហ៊ុនលោកអត់បានយកអស់ចេញទេបាទគឺតាំងពីថ្ងៃដែលខ្ញុំចុះមកជួបបងប្អូនឲ្យយកចេញដែរបាទយកចេញដើម្បីប្រជុំសកម្មភាពទាំងអស់ប៉ុន្តែគាត់គាត់ថានេះគាត់គាត់ទុកនៅមកនេះមកចំណែកណាមួយខ្ញុំមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែអ្វីដែលអាជ្ញាធរគឺឲ្យគ្រឿងចាក់ហ្នឹងដឹកចេញអស់
បាទអញ្ចឹងអាញាធរចេញត្រូវតែចេញបាទព្រោះម្ចាស់ទឹកម្ចាស់ដីមិនអញ្ចឹងហ៎បាទត្រូវតែបោយកទៅទុកទៅក្រៃលោកគេរឹបអូសយកបាទអញ្ជើញបាទអញ្ជើញមកបងប្អូនមកអញ្ជើញបាទខ្ញុំមានខ្ញុំច្បាស់ជាបរិបទបាទបាទជិះមកកុំអត់ទៅទៅបាទកុំបងមេតាកុំចាំតែពេលដែលមានសុពតសុពតសុពតចុះមកបានបងចុះមកអញ្ចឹងសុំបងបន្ទាប់ពីថ្ងៃនឹងទៅសុំបងជួយចុះមកមើលប្រជាពលរដ្ឋនឹងកន្លែងប៉ះពាល់នេះផងកុំចាំតែពេលគេមានគេថាបានបងមកបាទអូសំណពររបស់បងបងឆ្លើយតបបាទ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 កុំអើឲ្យមិនទេបាទអត់ទេសុំសុំទោសបាទបងប្អូនសុំទោសណាចំណុចនេះចង់និយាយថាលោកអភិបាលស្រុកមានមេឃុំឯណាក្រុមរក្សាឃុំមានមេភូមិឯណាតែមេភូមិម្នាក់នោះដែលដើរកម្រៀងកំហែងហើយទិញលក់តាមតែអំពើចិត្តនោះមានទេមានទេចាំបាននេះរបាយការណ៍អត់ទៅដល់លោកលោកអត់ដឹងទេលោកគាត់ត្រូវទេខ្ញុំអត់កាន់ជឿហើយទេបាទគាត់ឃើញហើយគាត់ឃើញហើយសំណពោថាត្រូវតែមានមន្ត្រីជំនាញសង្កាត់ណាចំមកសិក្សាមើលជំនួសអស់លោកដែលដើរកម្រៀងកំហែងប្រជាពលរដ្ឋបាទបាទសូមជឿអរគុណលោកពូបាទចំណុចនេះគឺលោកអ្នកសែតលោកឆ្លើយឲ្យខ្ញុំបាទឆ្លើយត្រូវហើយបាទសង្កត់ហើយគាត់អត់បានដឹងទេគាត់បានបញ្ជាក់តាំងកន្លែងដើមបងមិនសួរបើសិនជាគាត់ឆ្លើយមកអញ្ចឹងឲ្យបងមាននតិវិធីដើម្បីធ្វើហៅអ្នកដែលពាក់ព័ន្ធមកសួរនាំអីទេមិញបាទតើតើមានបញ្ហាយើងបានកោះប្រជុំកោះហើយហើយបាទយើងបានមកជួបក្រុមហ៊ុននៅលើភ្នំអីគឺយើងធ្វើកំណត់ហេតុមួយឲ្យគាត់ដកគ្រឿងចាក់ចេញបាទឈប់សកម្មភាពបាទតើលោកក្នុងខ្លឹមសារកាត់តិចពូអាខ្លឹមសារក្នុងកំណត់ហេតុនេះគឺឲ្យដកគ្រឿងចាក់ចេញចុះបើគាត់អាចដកចេញគាត់ព្រឿនអញ្ចឹងមិនយកអីមកអូសយកទៅអាចំណុចនេះខ្ញុំចាំមើលខ្ញុំទៅសួរនាំគាត់ថាតើហេតុអីបានគាត់បាទបាទបាទអរគុណលោកពូដែលមានឆន្ទៈស្រឡាញ់ពលរដ្ឋប៉ុន្តែលោកពូកៅអីដែលលោកពូអង្គុយក្តីលោកអាបាស្រុកអង្គុយក្តីលោកអាបាខេត្តអង្គុយក្តីគឺបានមកពីប្រជាពលរដ្ឋមិនអញ្ចឹងលោកពូព្រោះប្រជាពលរដ្ឋជាម្ចាស់ឆ្នោតបាទជាម្ចាស់ឆ្នោតហើយសម្ដេចតេជោលោកមានឆន្ទៈមួយមុតណាស់ដើម្បីរកយុត្តិធម៌ក៏ដូចជាឆ្លើយតបនឹងតម្រូវការនៃការចង់បានរបស់បងប្អូនប្រជាពលរដ្ឋដូច្នេះលោកពូក្នុងនាមជាអាជ្ញាធរមូលដ្ឋានលោកពូបានអះអាងប៉ុណ្ណេះយើងខ្ញុំជាអ្នកសារព័ត៌មានយើងខ្ញុំជាបាទជាកូនខ្មែរមួយរូបដែរបាទសូមថ្លែងអំណរគុណជំនួសបងប្អូនប្រជាពលរដ្ឋចំពោះអាជ្ញាធរដែលបានយកចិត្តទុកដាក់ប៉ុន្តែសូមឲ្យយកចិត្តទុកដាក់ជានិរន្តររៀងទៅដូចភ្លៀងរលឹមឬភ្លៀងធ្លាក់មកអញ្ចឹងបាទកុំឲ្យដូចថាម្ដងកណ្ដោលើកឡើងតែមិញតើតែមានកាសែតមានកម្មវិធីអីមានបញ្ហាអីកើតឡើងបានលោកចុះមកប៉ុន្តែលោកអត់បានដឹងឥឡូវលោកមកហើយលោកដឹងហើយលោកបានមកម្ដងហើយមានកំណត់ហេតុឲ្យដកចេញហើយគ្រឿងចាក់ហ្នឹងប៉ុន្តែគេអត់ដកលោកនឹងរៀបការបន្តទៀតតាមនីតិវិធីមិនចឹងទេលោកណាបាទបាទអរគុណមានអីទៀតទេបើអត់បញ្ចប់ប៉ុណ្ណឹងបាទមកជួយបាទភ្នំនេះត្រូវបានជីកកកាយកថ្មបាទមួយចំហៀងខាងមុខនេះហើយបាទប្រិមិត្តឃើញហើយនេះបាទឃើញហើយទឹកទិដ្ឋភាពដ៏ស្រស់ស្អាតបាទនៅខាងខេត្តកំពង់ចាមបាទប្រិយមិត្តទស្សនិកជនឥឡូវនេះលោកនួនសខាវីដែលគឺជាសមាជិកឧត្តមក្រុមប្រឹក្សាពីគ្រួសារនឹងផ្ដល់យោបល់បានអញ្ជើញឡើងទៅលើភ្នំហើយជាមួយនឹងបងប្អូនប្រជាពលរដ្ឋបាទជាច្រើនអ្នកតែម្ដងបាទដើម្បីត្រួតពិនិត្យបាទសិក្សាស្រាវជ្រាវបន្ថែមទៀតបាទតេតងទៅនឹង
ការរំលោភរបស់ក្រុមហ៊ុនសុខាដែលលួចបាទជីកកកាយថ្មបាទសង្ស័យយកទៅលក់បាទតែម្ដងបាទប្រិមិត្តដើម្បីផលប្រយោជន៍តខ្លួនណាបាទนอนะวีญอมเอามือมาตอให้โนมาก็ติ๋งดิมาโนละปวดแม่ทอดท้องเนี่ยมามาตามตามตามมาตาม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 បាទចូលជាង500នេះឯងបាទប្រិមិត្តអូជាង500ចូល600បាទឥឡូវនេះគាត់កំពុងតែបន្តការតវ៉ាតាក់ទងទៅនឹងក្រុមហ៊ុនសុខាដែលបានរំលោភបាទលួចកកាយថ្មភ្នំបាទចំនួនអស់2ហើយបាទភ្នំ2ត្រូវបានរលាយហើយឥឡូវនេះពជាពរដ្ឋបាទមិនសុខចិត្តទេបាទអ្នកខ្លះដាច់បាយដាច់ទឹកជាមួយអ្នកសាព័ត៌មានដែរបាទដើម្បីសូមឲ្យអាជ្ញាធរស្រុកបាទបាញ់ឈប់នៅគ្រឿងចាក់របស់ក្រុមហ៊ុនសុខាជាបន្ទាន់បាទដោយសារតែគាត់បានកកាយថ្មបាទធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងបាទផ្ទាល់តែបងប្រិមិត្តអាយុរេចំឡាក់កុំទៅបងបងណាស់